ស្វាយផ្លែច្រើនដល់ហើយបងប្អូនដែលទិញផ្ទះនៅបរិយ ONC វឡាអូម្ចាស់ផ្ទះគឺមានសពគ្រប់បែបយ៉ាងហ្មងមានតាំងពីស្វាយមានតាំងពីម្កាក់មានតាំងពីមៀនមានតាំងពីដើមចេកអូផ្លែចេកហូបផ្លែរបស់គាត់គឺល្អមែនទែនហើយនេះបងប្អូនបាទទស្សនភាពបរិយាកាសរស់នៅក្នុងបរិយ ONC វឡាចឹងថ្ងៃនេះខ្ញុំនឹង review បង្ហាញពេញមកកម្រងទី1ទី2រួមបញ្ចូលគ្នាតែម្ដងថាតើបងប្អូនគួរតែសម្រេចចិត្តនៅក្នុងការទិញផ្ទះនៅបរិយ ONC វិឡាអត់តើបរិយាកាសរស់នៅយ៉ាងម៉េចទឹកភ្លើងប្រើប្រាស់គ្រប់គ្រាន់អត់ទីតាំងខ្យល់អាកាសបរិសុទ្ធងាយស្រួលរស់នៅមានកូនកូនមានចិត្តសាលារៀនចិត្តមន្ទីរពេទ្យអត់ចឹងថ្ងៃនេះគឺបង្ហាញអស់អាលិញតែម្ដងបងប្អូនមើលទស្សនភាពបរិយាកាសនេះបងនេះមើលមានដើមឈើដើមអីគាត់រៀបចំស្អាតណាហើយផ្ទះវិឡាតូលបងមើលបន្តិចតិចស្មានតែ20 30ម៉ឺននេះអត់ទេណាតម្លៃតែ2 10ម៉ឺនជាងឯងបញ្ចុះហើយហើយអាចសល់ត្រឹមតែមិន10ម៉ឺនជាងឯងសម្រាប់ម៉ូតវិឡាតូលទាំងអស់នៅក្នុងបរិយ ONC វិឡាហើយទស្សនភាពបរិយាកាសនេះនៅកម្រងបងអូនថតបង្ហាញនៅកម្រងទី1ជូនបងប្អូនទាំងអស់គ្នាដូចបងផ្ទះកែងក៏សល់ដីចំហៀងនេះគាត់ដាំដើមមៀនសំខាន់ដើមឈើតិចមកលុបចង់ថ្ងៃក្តៅមេឃតិចអីគាត់អាចជ្រកជាមកលុបជាអីបានសំខាន់នេះបងដូចម្ចាស់ផ្ទះខាងនេះនេះម្ចាស់ផ្ទះខាងនេះបងប្អូនអើយបាទអូបាទខាងនេះអូគាត់ក៏បាទច្រើនហើយខាងនេះគាត់នៅមានដាំផ្កាមានអីស្រស់ឆើតឆាយសំខាន់សល់ដីចំហៀងទៀតបងនេះមើលគាត់សល់ដីចំហៀងឯងសល់ដីចំហៀងចឹងទៅគាត់ដាក់ដាំផ្កាដាំអីលម្អផ្ទះគាត់ស្អាតទលាយមែនតើណានៅក្នុងវាទៅធម្មជាតិតែម្ដងបងប្អូនដែលចង់រស់នៅវិឡាតូលក្ខណៈថាបែបធម្មជាតិអីណាបងគឺត្រូវម៉ាច់តែម្ដងជាមួយនឹងបរិយាកាសទស្សនភាពបែបនេះអញ្ចឹងណាបងអញ្ចឹងគឺស្រួលរស់នៅណាបងប្អូនហើយបងប្អូនមើលបរិយាកាសបន្តបន្តទៀតគឺថាល្អតែម្ដងតែម្ដងណាបងប្អូនតាអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ចង់បានទស្សនភាពបរិយាកាសទាំងអស់នេះគឺអាចមករកនៅ ONC វិឡាបានបញ្ជាក់ទីតាំងជូនបងទីតាំងយើងគឺនៅភ្នំពេញយើងនឹងតែម្ដងរាជធានីភ្នំពេញនៅខាងម្ដុំផ្លូវទំនប់កប់ស្រូវនៅនេះបងក្បែរពេទ្យតេជោសន្តិភាពក្បែរផ្សារដើមគោក្បែរពលានហោះពូជន្តុងក្បែរផ្លូវលបឿនលឿនភ្នំពេញកំពង់សោមនិយាយទៅទីតាំងល្អជាពិសេសក្បែរផ្លូវលបឿនលឿនសម្រាប់បងបងដែលអាសាចូលចិត្តទៅអឺលេងកំពង់សោមទៅលេងសមុទ្រទៅ relax ទៅរំហែអញ្ចឹងទៅ relax អញ្ចឹងណាបងបងពិសេសទៅផឹកកាហ្វេ brown បងប្អូនអ្នកខ្លះអត់មានទៅអីជិះឡានផ្លូវលបឿនលឿនទៅកំពង់សោមទៅដល់ផឹកកាហ្វេមួយកែវហើយវិលល្ងាចប្រឡងវិញយីចេះតែមានណាបងប្អូនទាំងអស់គ្នាអញ្ចឹងទិញផ្ទះនៅនេះត្រូវហើយបរិយាកាសទលាយស្ងប់ស្ងាត់ស្រួលរស់ទៅហើយនេះបងប្អូនមើលបរិយាកាសផ្ទះមកមកជួរទៀតនេះច្រើនអ៊ូអគេចូលនៅអស់លិញណាបងណាចូលនៅអស់អាលិញតែម្ដងគឺនិយាយថាបរិយាកាសហ្នឹងរកអីបរិយាយអត់មានទេហើយផ្លូវធំទលាយធំធំណាស់ផ្លូវបងមើលនេះផ្លូវធំធំទលាយហើយចំហៀងសងខាងផ្លូវក៏ពិតបងផ្លូវនេះទៅ8ម៉ែត្រទេតែដោយសារតែយើងសងខាងសល់1ម៉ែត្រ1ម៉ែត្រទៀតចឹងឡើង10ម៉ែត្រហើយចំហៀងផ្លូវនេះបងអាចរៀបចំដាំនេះនេះដាំលហុងដាំដើមឈើអូមានមកសពគ្រប់នេះរបស់គាត់នេះតាមានតាំងពីដើមលមុតបងប្អូនហើយមានមកកញ្ចប់តែម្ដងហើយមើលបរិយាកាសសុទ្ធតែដើមឈើសុទ្ធផ្ទះអ៊ូអហឹកហែកតិចទៀតដល់ម៉ាតហើយបងប្អូនខ្ញុំដើរតិចទៀតបង្ហាញដល់ម៉ាតជូនបងប្អូនអរគ្នាជាមួយនឹងបរិយាកាសរស់នៅសំខាន់បងផ្ទះនេះហេយើងរៀបអត់20ទាំងអស់អត់20ដំបូលប្រាក់ក្បឿងមានបន្ទប់គេង4បន្ទប់ទឹក4ស្អាតទលាយណាសម្រាប់ម៉ូតផ្ទះនីមួយៗហើយរឹតតែពិសេសរឹតតែសំខាន់គឺពាក់ព័ន្ធទៅនឹងលក្ខខណ្ឌបងប្រាក់លក្ខខណ្ឌយើងមានពីរជម្រើសសម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគេហៅថាបងប្អូនដែលបញ្ញាប់ផ្ទះចូលនៅទិញភ្លាមចូលនៅផ្លែតអត់ពិបាករងចាំយូរទេអាចបងរំលោះទៅធនាគារបានក្រុមហ៊ុន free កាត់ប្លង់រឹងជូនណាអញ្ចឹងល្អតែបើបងប្អូនថាឥឡូវខ្ញុំអត់សូវបញ្ញាប់ចូលនៅទេហើយណាមួយយើងស្ទើរថវិកាចូលរួមឥឡូវបងមានអត់ខ្ទង់លបាក់ផាជា5 6000បើមានអាចអញ្ជើញមកមើលបានអញ្ចឹងយើងមើលផ្ទះកំពង់សង់វិញណាផ្ទះកំពង់សង់យើងចូលរួមខ្ទង់5 6000ហើយអាចមលុះ8 10ខាតមានយកការប្រាក់ទេលក្ខខណ្ឌនេះល្អសម្រាប់បងបងដែលស្ទើរលទ្ធភាពអញ្ចឹងណាបងកំពុងតែនិយាយនិយាយនេះបងមកដល់ម៉ាតខាងក្រោយនេះម៉ាតនៅខាងក្នុងគម្រោងមានម៉ាតលក់ដូរកាហ្វេអីផ្សេងផ្សេងនេះគាត់សម្រាប់អាចថាគាត់ដើរលេងគាត់អីចឹងណាហើយនៅខាងក្នុងគម្រោងបងនេះមានខាងបងអនាម័យគាត់បោសជូតសម្អាតបាញ់ទឹកបាញ់អីចឹងទៅបងដើរឃើញដើរមួយប្អូនមួយថ្ងៃអត់មានឃើញសម្រាមទេណាដោយសារអីយើងថែទាំបរិស្ថានបរិយាកាសហ្នឹងគឺល្អការរស់នៅយើងគឺមានផាសុកភាពល្អបងប្អូនហើយផ្ទះនីមួយៗគឺស្រស់បំប្រងតែម្ដងមើលម៉ូតស្អាតស្អាតណាផ្ទះមួយមួយស្រស់បំប្រងមានផ្កាមានអីបងប្អូនអើយឡើងតលាយឡើងស្អាតសន្តិសុខអនាម័យទឹកភ្លើង24ម៉ោងមានប្រើគ្រប់គ្រាន់តែម្ដងណាបងដើមឈើ ស្រស់ឆើតឆាយល្អណាស់បងអើយនិយាយពីបរិយាកាសនៅខាងក្នុងផ្ទះយើងនេះគឺកម្ររកបានណាខ្ញុំថាបងប្អូនគិតមើលអញ្ចេះផ្ទះនេះតម្លៃតែមិន10ម៉ឺនជាងឯងផ្ទះឥដ្ឋ20ដបូលប្រាក់ក្បឿងទៀតសាច់ផ្ទះ7កន្លះ11សាច់ដី10 20ក៏ប៉ុន្តែបើសិនជាបងកលែចាប់ពីផ្លូវទំនប់កប់ស្រូវឡើងទៅចាប់ពីផ្លូវទំនប់កប់ស្រូវឡើងទៅអាចទៅដល់ឈូវ៉ា1ឈូវ៉ា2ឬក៏ក្រាំងធ្នង់ឬក៏អ៊ីអន2សែនសុកអីណាផ្ទះនេះខ្ញុំធានាឲ្យបងអត់ក្រោម20ម៉ឺនជាងទៅ30ម៉ឺនទេទីតាំងខុសគ្នាទៅនោះអ៊ូអមែនប៉ុន្តែវាតម្លៃថ្លៃពេលខ្លះអាចលើលទ្ធភាពបងណាបងសុកចិត្តថាមកដល់កន្លែងនេះបន្តិចបាទមកដល់កន្លែងនេះបន្តិចគឺយើងបានតម្លៃទៅ10ម៉ឺនស្ដើងណាបងហើយលក្ខខណ្ឌបងមលួសល្អសំខាន់ផ្លូវចូលមកធំទលាយហ្នឹងផ្លូវទលាអត់ស្ទះចរាចរណ៍ទេបងប្អូនអរគ្នាបាទឥឡូវនេះមកដល់កន្លែងសន្តិសុខនេះគឺខ្ញុំចង់បង្ហាញអំពីសុវត្ថិភាពនៃការដែលយើងមានសន្តិសុខមានអីគ្រប់គ្រាន់ចឹងទៅការចេញចូលសុវត្ថិភាពល្អណាស់បងអើយនេះមើលបរិយខាងមុខនេះគឺបងបងដែលទិញយកជាប់ខាងមុខនេះគឺបាទជាប់ផ្លូវរត់ហ្មងណាជាប់ផ្លូវរត់ល្អណាស់បងអើយទឹកភ្លើងប្រើប្រាស់គ្រប់គ្រាន់អូនិយាយពីថាអ៊ូអណាស់បងអើយបរិយ ONC វិឡាសន្តិសុខមានខ្លោងទ្វារមានអីនិយាយពីថាអ៊ូអសបាយអើងកងតែម្ដងណាបងអញ្ចឹងបងប្អូននៅរងចាំអីទៀតបើថាបងស្រឡាញ់បងពេញចិត្តបងចាប់អារម្មណ៍អាចអញ្ជើញតាក់ទងព័ត៌មានមកសួរព័ត៌មានឥឡូវហ្នឹងមកបងកុំរងចាំយូរឃើញអតិជនគេយកអស់ហើយហ្នឹងបងនៅចាំដល់ណាទៀតផ្ទះចូលនៅស្អាតស្អាតតែពី10ម៉ឺនជាងហើយចូលរួមមុន5 6000ហើយរត់ដែរសំខាន់នៅក្នុងឱកាសនេះបងរត់ដែរសំខាន់ណាឥឡូវហ្នឹងចិត្តចូលឆ្នាំហើយបងអញ្ចឹងតើកាលណាចិត្តចូលឆ្នាំឥឡូវហ្នឹងកម្រងគាត់មាន promotion ពិសេសជូនបងប្អូន promotion សម្រាប់ចូលឆ្នាំនេះបងគឺយើងមានចេះយើងមានវាយក្អមវាយក្អមហ្នឹងនៅក្នុងក្អមយើងមានរង្វាន់យើងមានជាសាច់ប្រាក់ចាប់ពី1000ដុល្លាររហូតដល់5000ដុល្លារអញ្ចឹងគឺច្រើនណាស់រង្វាន់ច្រើនមែនតើហើយដែលអាចយករង្វាន់នឹងបានបងគ្រាន់តែធ្វើការកក់ប្រាក់ត្រឹមតែ500ដុល្លារតែប៉ុណ្ណោះបងនឹងទទួលបានឱកាសនៅក្នុងការយករង្វាន់វាយក្អមនឹងបានបងប្អូនអរគ្នាណាតែ500ដុល្លារទេកក់500បាន5000ហើយលក្ខខណ្ឌយើងមានច្រើនជូនបងបងចង់ធ្វើការបងរំលោះក៏បានមានលុយចង់ធ្វើការបងផ្ដាច់ហើយចូលនៅភ្លាមភ្លាមក៏បានអត់ពិបាករងចាំយូរទេណាមានផ្ទះមានសំណង់សង់ហើយស្រាប់ជូនបងប្អូនទាំងអស់គ្នាអត់បារម្ភនៅក្នុងការរស់នៅទេបងប្អូនហើយបាទនេះមើលដើមឈើមានអីគ្រប់គ្រាន់មានផ្លែស្វាយផ្លែអីឡើងតែចាក់លហឹមដល់មុនហើយគឺរស់នៅស្រួលតែម្ដងណាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ម៉ូតផ្ទះម៉ូតវេឡាបរិយាកាសមួយនេះអាចធ្វើការតំណតំណងមកសាកសួរព័ត៌មានឥឡូវនឹងផ្ទាល់តែម្ដងបាទសូមអរគុណច្រើន។